tiên không rồi. Chỉ có 20 cây nha. Rửa xuống. Susan muốn tôi mua chú. Xin lấy một lên xe đây. Thank you.
ឡាមានអារម្មណ៍ផងតាំងពីឈប់ធ្វើផកឆោតពីឈប់ផត់បបងតាឡាទៅតាមកុំកុំទៅដែរអូមើលតែកោមានអាកោមួយទៀតហ៎កោមានមែនមកអូមកចាក់កោទៀតបាក់ពីក្រាប់ទៅតែអាឡាត់ទៀតតាមមកតែអត់មើលមកហើយចាំមើលទីត្រឡប់ទៅលើវីដេអូខ្លះគេយើងទៅថាខ្លងសាមញ្ញហ្នឹងបាយទៅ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 មកមរណាទៅមកវាលោតហ្នឹងទៅវាលោតលើអានេះហ៎វាលំមានលៀនអានោះវិញមកអស់ណាស់គេផងបានមើលថាអារោមួយខ្ញុំពីអ្នកបងនរានេះបានលំហោថាសុខទេណាបងនរាបានទីកម្មជាធូបនឹងខ្ញុំយកស្វាយមកហូរប្រាំដំណើរវិញខ្ញុំចេញទីកោតទៅសុខហើយមកស្បកម្មអានេះគឺទៅតាមបានកាមេរ៉ាមកទូមួយឡងស្លាមមកបោះមកស្វាយដៃមួយបោះដៃមួយកាន់ទៅទៅស្វាយវាខំមកឲ្យវិញខ្ញុំស្វិញមានតួនណាខ្ញុំថាដូចមូលហើយកាយរបស់ស្វាយនេះស្រួលហើយគេអូអូគេដែរគេនោះគេមានអីបានខ្លងយូរយូរយូរខ្លួនលើជើងមួយរង្វើមិនស្អាតមែនតើមិនគាត់មិនទៅវិញទីតាមខ្ញុំមកខាងនេះមកបងរ៉ាទៅតាមទៅនេះទៅមកណាទៅអារ៉ាទៅឲ្យស្មោះខុសទៅទៅあらちゃんあらかにおつらい。で、なんもやらかさに。Thank you.